ប្រេងសាំងចុះថ្លៃ100រៀលក្នុង1លីត្រនៅសប្តាហ៍នេះ ប្រេងសាំងបានចុះថ្លៃ100រៀលនៅក្នុងសប្តាហ៍នេះពលគឺ1លីត្រតម្លៃ4,250រៀលដោយតម្លៃកាលពីសប្តាហ៍មុន4,250រៀលក្នុងមួយលីត្រនេះបើតាមការជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មនៅថ្ងៃនេះយោងតាមប្រកាសរបស់ក្រសួងពាណិជ្ជកម្មតម្លៃនេះចាប់អនុវត្តពីថ្ងៃទី26ខែមីនារហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2028បច្ចុប្បន្ននេះប្រេង អន្តរជាតិដែលកម្ពុជាប្រើប្រាស់គឺបាននាំចូលពីប្រទេសសិង្ហបុរីថៃនិងវៀតណាមក្រុមហ៊ុនលូរីនៅកម្ពុជាដែលនាំចូលប្រេងឥន្ធនៈមានដូចជាក្រុមហ៊ុនតេឡាសូគីមិចប៉ាប៉ាសាវីមិចលំឡុងនិងក្រុមហ៊ុនមួយចំនួនទៀតចំណែកក្រុមហ៊ុនបរទេសដែលនាំចូលប្រេងឥន្ធនៈមកស្រុកខ្មែររួមមានក្រុមហ៊ុនតូតាល់កាលតិចនិងក្រុមហ៊ុនភីធីធីនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងពាណិជ្ជកម្មក្រសួងពាណិជ្ជ